េឃមិនទាន់ភ្លឺផងលោកហួងអ៊ីងយ៉ាងចាប់ផ្ដើមមមាញឹករៀបចំកន្លែងលក់ទៅហើយគាត់ជាជនជាតិម៉ាឡេស៊ីគាត់មកទីនេះស្ទើរតែរៀងរាល់ថ្ងៃមួយនេះវាដូចជាធំពេកហើយធំទៅស្អាតបន្លែថ្ងៃនេះពិតជាស្រស់ស្អាតមែនបើអញ្ចឹងយកពីនេះចុះដើម្បីធ្វើម្ហូបដំរើមាត់អ្នកតៃវ៉ាន់លោកហួងអ៊ីងយ៉ាងចាប់ផ្ដើមរើសបន្លែល្អពីទីផ្សារនេះទៅដំបូងគាត់គឺជាមេចុងភៅប្រចាំសន្តាគារផ្កាយ5ឬឯភរិយាគាត់អ្នកស្រីឌីនហ៊ុយហ៊ុយគឺជាអ្នកគ្រប់គ្រងសន្តាគារនៅឆ្នាំ1អ្នកស្រីឌីនមកលេងប្អូនស្រីដែលមកសិក្សានៅតៃវ៉ាន់ក្រោយមកគាត់ក៏បានចូលចិត្តបរិស្ថាននៅទីនេះគាត់ក៏ជំរុញលោកហួងអ៊ីងយ៉ាងមករកស៊ីនៅទីនេះពួកគាត់ក៏ចាប់ផ្ដើមលក់អាហារពេលព្រឹកនិងអាហារថ្ងៃត្រង់ព្រឹកម៉ោង5កន្លះទៅទិញបន្លែហើយមុនម៉ោង7ត្រូវត្រៀមគ្រឿងស្ពៃក្តោបស្រោចទឹកខ្មេះពីលើនិងដាក់ទឹកជ្រលក់សាឡាត់នេះគឺជាម្ហូបកំភ្លែដែលចាំបាច់យើងត្រូវត្រាំលាងវាសិនប្រហែល2ម៉ោងពេលខ្លះក៏ត្រូវមើលស្ពៃក្តោបតាមរដូវវានិងពូជរបស់វាវាមានគុណភាពខុសៗគ្នាមិនថាពេលវេលាឬរបៀបធ្វើម្ហូបទេលោកហួងអ៊ីងយ៉ាងយកចិត្តទុកដាក់យ៉ាងល្អិតល្អន់សូម្បីប្រមាណគ្រឿងក៏មានបរិមាណយ៉ាងត្រឹមត្រូវដែរពីព្រោះគាត់ធ្លាប់ធ្វើចុងភៅក្នុងសន្តាគារដូច្នេះគួរក្បាលគាត់ដកនៅគំនិតមួយគឺថាត្រូវធ្វើបែបនេះទើបម្ហូបមានរសជាតិឆ្ងាញ់ឥឡូវនេះមនុស្សភាគច្រើនតែងសង្ឃឹមថាហូបអាហារមានសុវត្ថិភាពដូច្នេះហើយយ៉ាងណាក្តីពួកយើងត្រូវតែធ្វើបានដល់ចំណុចនេះគឺថាមិនដាក់វត្ថុផ្សេងទៀតគឺថាពឹងលើរសជាតិពិតពិតចេញពីវត្ថុដើមដូច្នេះហើយក៏ចាប់ផ្ដើមធ្វើនៅខេត្តតៃណានដើម្បីបំពេញក្តីសប្បិនដ៏តូចនេះបើទោះបីហាងនេះបើករយៈពេល5ឆ្នាំមែនតែប្រិយប្រពន្ធទាំងពីរនៅតែច្នៃប្រឌិតម្ហូបថ្មីថ្មីដើម្បីឲ្យភោជនីយដ្ឋានក្នុងសប្បិនរបស់ពួកគាត់កាន់តែមានផលជោគជ័យក្នុងទឹកដីតៃវ៉ាន់នេះ